ទន់ភ្លន់តែមិនទន់ជ្រាយព្រះកាយច័ន្ទរាំរបាំបណ្ដេញសត្រូវប៉ងលួចប្រាសាទជាមួយទឹកមុខមឿងម៉ាត់ក្លាហានស្វាហាប់បំផុតថ្មីថ្មីនេះអ្នកលេងបណ្ដាញសង្គម Facebook កំពុងផ្ទុះការចាប់អារម្មណ៍និងចែករំលែកនៅវីដេអូរាំរបាំមួយ របស់តារាស្រីព្រះកាយច័ន្ទជាបន្តបន្ទាប់ក្នុងវីដេអូនោះដែរកញ្ញាព្រះកាយច័ន្ទបានបញ្ចេញក្បាច់រាំទៅតាមអត្ថន័យនៃការពោលក្នុងចម្រៀងដែលបញ្ជាក់ពីការបណ្ដេញចោលឈ្លានពានដែលប៉នប៉ងចង់បានប្រាសាទរបស់ខ្មែរវីដេអូប្រមាណ26វិនាទីនោះដែរបានធ្វើឲ្យមហាជន បានចូលទៅបញ្ចេញមតិបង្ហាញចំណាប់អារម្មណ៍ដោយបានស្ញប់ស្ញែងពីរបាំបុរាណខ្មែរអាចបង្ហាញអារម្មណ៍បាន ក្នុងនោះពិតជាគួរឲ្យកោតសរសើរ។